េចអ៊ីអ៊ែពេកណាញ៉ាំជុំពលជាមួយខ្ញុំវ៉ាវចាំបងប្អូនឥឡូវនេះមកញ៉ាំអំពិលខ្ចីនិងអំបិលម្ទេសរដីជាមួយខ្ញុំមើលតែដងខ្ញុំហូបដែរចាមកមកមកហូបដែរគាត់មកm
ចាអរគុណបងប្អូនអដែលអរគុណដែលទស្សនាវីដេអូនៅវីដេអូនេះសូមជួយ Subscribe និងជួយ Like ជួយ Share ផងសូមអរគុណ